ថ្មីទីហើយភ្ញាក់ព្រើតគ្រប់គ្នាក្រោយឃើញអ្នកដឹកដំណើរជិះកង់ឆ្លងកាត់ក្នុងរកាផ្ទូកការចាប់រំពេចម្នាក់ម្នាក់ចូលខមមិនបែបនេះកាលពីម្សិលមិញនៅថ្ងៃទី21ខែមករាឆ្នាំ2022គេឃើញវីដេអូមួយនៅក្នុងបណ្ដាញសង្គម TikTok ដែលមានឈ្មោះថារងបានបង្ហោះវីដេអូពីសកម្មភាពអ្នកដឹកដំណើរជិះកង់ម៉ូតូឆ្លងកាត់ក្នុងពិធីមង្គលការមួយដែលបានຕົកចន្លោះសម្រាប់អ្នកធ្វើដំណើរផងដែរ ដើម្បីឆ្លងកាត់វីដេអូនេះធ្វើឲ្យក្រុមគ្នាប្រតិការចាប់អារម្មណ៍និងយកទៅផុសនៅក្នុងបណ្ដាញសង្គម Facebook បានច្រើនទៀតដោយចាប់អារម្មណ៍ពេកមានអ្នកខ្លះចូល comment ភ្លាមៗនៅក្នុងវីដេអូនេះថាសូមសរសើរនូវកម្រិតឆ្នៃប្រឌិតរបស់អ្នកសំរោងអ្នកខ្លះទៀតថាចំមានអញ្ចឹងទៀតអ្នកខ្លះក៏ចូល comment ទៀតដែរថាចំមិនຕົកផ្លូវឲ្យគេមួយប្រុសទៅលុបប្រាស់អើយសោកចិត្តទុកគ្នារោងឲ្យធំជិះម៉ូតូបានទៅវិញ អ្នកឆ្លាសទាតថាខ្ញុំធ្លាប់ជិះអ៊ីចឹងដែរព្រោះគេបាត់ផ្លូវអ្នកឆ្លាសទាតថាអត់មានផ្លូវវាងទីបងបានធ្វើអ៊ីចឹងនោះអ្នកឆ្លាសទាតថាលទ្ធផលផ្ទះជាប់ផ្លូវអ្នកឆ្លាសទាតថាការនេះមានអ្នកដំណើរចូលរូមមួយផ្លែមួយផ្លែដែរនឹងមានពីយពេិចធម្មន្តជាច្រើនទៀតដែលมันអាចរៀបរាប់អស់បានបាននេះតើតាំងទៅនឹងពិធីមង្គលការមួយគឺថារៀបចំຕົកចន្លោះផ្លូវគណ្ដាល ដើម្បីឲ្យអ្នកដឹកនាំឆ្លងកាត់ទៅវិញទៅមកអញ្ចឹងណាបាទឲ្យមើលទៅដូចជាមិនគួរជឿថាអាចធ្វើចឹងទៅរួចបាទបាទឲ្យតាមរយៈវីដេអូនេះបាទតាមគិតទៅប្រហែលជាគេនឹងបិទផ្លូវហ្នឹងណាតែដោយសារតែមិនទាន់មានអ្នកចូលរូមច្រើនឲ្យមិនទាន់ដល់វាលីត្រូវហូបចុកអញ្ចឹងទៅគេក៏ចេះតែទុកចន្លោះឲ្យអ្នកធ្វើដំណើរគាត់ឆ្លងកាត់អញ្ចឹងទៅបាទ តារ៉ែពិតមែនតេនមានភីវបុកច្រើនប្រហែលជាម្ចាស់រោងហ្នឹងគាត់សម្រួលមិនអោយឆ្លងកាត់ទេបាទក៏ប្រួលថាយ៉ាងណាឆ្លងកាត់វាធ្វើអោយមានបញ្ហាហើយបាទតែយ៉ាងណាសង្កេបថាអញ្ញាធិរនៅក្នុងតំបន់នោះលោកនឹងចាត់ចែងឬក៏ធ្វើយ៉ាងម៉េចសម្រួលទៅដល់បងប្អូនអ្នកធ្វើដំណើតាមដងផ្លូវនេះឬក៏ក៏ដូចជាសម្រួលដល់ម្ចាស់តាមកားផងដែរបាទ បាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមមិនចាប់តើប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា